អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរទីបំផុតកម្មវិធីសំនៀងពេជ្រ រដ្ឋតែពិសេសបំផុតនោះកម្មវិធីបានស្វែងរកឃើញម្ចាស់ពានហើយគឺបានទៅលើបេក្ខជនមានឈ្មោះថាសិលាដារ៉ូមិនត្រឹមតែច្រៀងពីរោះប៉ុណ្ណោះទេថែមទាំងមានរូបរាងសង្ហាទៀតមិនសសើរពិតជាមិនបានមែនក្នុងនោះអ្នកស្រីត្រីដាណាក៏បានបញ្ជាក់ជូននៅក្នុង Facebook ផ្លូវការរបស់អ្នកស្រីថាចូលរួមអបអរសាទរម្ចាស់ពានសំនៀងពេជ្រNNP សិលាដារ៉ូ ដែលឆ្លងកាត់ការប្រកួតយ៉ាងស្វិតស្វាញរហូតទទួលជោគជ័យថ្ងៃនេះដោយទទួលបានប្រាក់រង្វាន់40លានរៀលបងក៏សូមអបអរប្អូនភេកស៊ីណាតដែលទទួលបានចំណាត់ថ្នាក់លេខ2ប្រាក់រង្វាន់20លានរៀលនិងប្អូនស្រីអានសុកកាន់ទទួលបានចំណាត់ថ្នាក់លេខ3ប្រាក់រង្វាន់10លានរៀលចំណែកប្អូន3នាក់ទៀនទោះមិនទទួលចំណាត់ថ្នាក់ តែឃើញថាប្អូនមានសមត្ថភាពនិងខិតខំប្រឹងប្រែងជន់ពេនសស្អានបង្ហាញពីទឹកចិត្តបរិសុទ្ធម្នាក់មួយនិងថាវិការលើកទឹកចិត្តម្នាក់8លានរៀលផងដែរអរគុណគណៈកម្មការទាំង3រូបដែលវេយតម្លៃយ៉ាងល្អិតល្អន់និងមានតម្លាភាពរហូតរកឃើញម្ចាស់ពេនចាសសូមអបអរសាទរផងពេលនេះរកឃើញម្ចាស់ពេនហើយដែលមានឈ្មោះថាសិលាដារ៉ូ គឺគាត់មិនត្រឹមតែច្រៀងពីរោះនោះទេរីឯរូបសម្បត្តិវិញក៏ស្រស់សង្ហាស័កសមជាតារាតែម្ដងជាមួយនឹងមុខមាន់ស្រស់ផូផង់ហើយនឹងកម្ពស់សមល្មមជាបុរសសង្ហាពិតជាស័កសមនឹងទទួលបានជ័យលាភីលេខ1នេះតែម្ដងក្នុងនោះផងដែរអ្នកដែលទទួលបានជ័យលាភីលេខ1បានប្រាក់40លានរៀលលេខ2ទទួលបាន20លាន លេខ3ទទួលបានប្រាក់10លានចំណែកឯបេក្ខជនបីអ្នកផ្សេងទៀតដែលនៅវគ្គផ្ដាច់ព្រាត់គឺទទួលបានម្នាក់8លានរៀលគឺជាការលើកទឹកចិត្តពីសំណាក់កម្មវិធីសំនៀងពេញNNP ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា